និងជាជនជាតិទីគ្រប់រដ្ឋ New South Wales របស់สหรัฐអាមេរិកបានលើកឡើងពីការកាន់ឡើងករណីឆ្លង COVID-19 ខណៈរដ្ឋ Victoria មានការថយចុះសូមបញ្ជាក់ផងដែរថាប្រទេស Australia បានដាក់ចេញនូវវិធានការបិទគប់ទីក្រុង Sydney នៃรដ្ឋ New South Wales និងទីក្រុង Melbourne នៃរដ្ឋ Victoria ដែលជាទីក្រុងធំបំផុតរបស់ខ្លួនដោយសារតែមានការផ្ទុះករណីឆ្លង COVID-19 បំផ្លាញខ្លួន data កាលពីខែមិថុនាកន្លងទៅ រដ្ឋញូវសាវែលប្រទេសអូស្ត្រាលីនៅថ្ងៃពុទ្ធសប្តាហ៍នេះបានរាយការណ៍ពីការកើនករណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន1480ករណីបន្ថែមទៀតដែលកើនឡើងពី1220ករណីកាលពីមួយថ្ងៃមុនខណៈរដ្ឋវីកតូរីាបានរាយការណ៍ពីការកើនករណីឆ្លងថ្មីៗចំនួន221ករណីដែលធ្លាក់ចុះពី246ករណីកាលពីមួយថ្ងៃមុននេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃពុទ្ធទី8ខែកញ្ញា ពី2021ប្រទេសអូស្ត្រាលីបានដាក់ចេញនូវវិធានការបិទគប់ទីក្រុងស៊ីដនីរដ្ឋ New South Wales និងទីក្រុង Melbourne រដ្ឋ Victoria ដែលជាទីក្រុងដ៏ធំបំផុតរបស់ខ្លួនបន្ទាប់ពីការផ្ទុះឡើងនៃការឆ្លងរីករាលដាលយ៉ាងខ្លាំងនៃវីរុសបំឡែងខ្លួន Delta កាលពីខែមិថុនាកន្លងទៅនេះប៉ុន្តែនេះពេលឥឡូវអូស្ត្រាលីមានបំណងរុះនៅជាមួយវីរុសដ៏កាចសាហាវនេះជាជាងកំចាត់វាទាំងស្រុងនៅពេលដែលប្រទេសនេះសម្រាប់បាននូវការចាក់វ៉ាក់សាំងប្រហែល70%នៃប្រជា ប្រជាជនពេញបីសរុប20.6លានអ្នកជាគោលដៅដែលត្រូវបានគេរំពឹងថានឹងសម្ racht បាននៅតាមខេត្តវិជការខមុខនេះគោបัญចៈថារហូតមកទល់ពេលនេះប្រជាជនប្រហែល3ភាគ4ដែលមានអាយុលើសពី16ឆ្នាំនៅរដ្ឋ New South Wales ប្រទេសអូស្ត្រាលីបានទទួលការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 យ៉ាងហោចណាស់មួយដងរួចរាល់ហើយខណៈប្រទេសនេះបានកត់ត្រានូវករណីឆ្លងជំងឺ COVID-19 សរុបនៅទូទាំងប្រទេស ជាង66300ករណីក្នុងនោះមានអ្នកស្លាប់ជាង1000នាក់និងអ្នកជាសះស្បើយជាង35300នាក់កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជូនលឿនពីអាហារ